improving personal skill ក្នុងសៀវភៅនេះនឹង train គូឆ្លងកាត់ក្នុងដំណាក់កាលហ្នឹងបាទដែលគូសារ៉ែនគាត់បានធ្វើបង្ហាញភាសាហើយបាទពាក់ព័ន្ធជាមួយតទៅនឹងអីទី1បាទ goal or a desire statement or affair ចឹងដើម្បីអភិវឌ្ឍបានកន្លែងនេះតើលោកគ្រូត្រូវកំណត់ goal ចង់បានអីលោកគ្រូគាត់ថា interpersonal skill ផ្នែកណាដែលលោកគ្រូនៅខ្វះខាតអូខ្ញុំខ្វះខាតពាក់ព័ន្ធទៅនឹង communication ខ្ញុំខ្វះខាតពាក់ព័ន្ធទៅនឹង collaboration work ជាមួយនឹង other ការធ្វើការការសហការជាមួយអ្នកជំនាញខ្លួនហ្នឹងបាទឲ្យតែចេះ10ចេះចង់ឲ្យគេតែ9ទុក1ឧទាហរណ៍ហ្នឹងយើងកំណត់មកយើងចាប់បានរៀបចំដើម្បីយើងអាចធ្វើវាសម្រាប់ការងារនឹងបានអញ្ចឹងត្រូវតែកំណត់គោលដៅខ្លួនឯងណាបាទមាន goal មានទៅសេវាចេញមកណាបាទបាទ must be promotable ណាបាទហើយយើងអាចធ្វើការកែប្រែបានបាទអាចធ្វើវាបានបាទកុំឲ្យយើងដាក់មកដល់អូខេឆ្នាំក្រោយត្រូវតែបាទឡើងទៅឋានប្រអិនបាទរីកធ្វើខ្លួនឲ្យដូចប្រអិនអញ្ចឹងធ្វើមិនធ្វើឲ្យវាអាចអាចឈឺបានណាបាទធ្វើមកដល់ឥឡូវយើងកំណត់ថាចាប់ពី training មួយឆ្នាំត្រូវធ្វើអីបាទស្រាវជ្រាវដើម្បីក្លាយជា potential mentor ណាបាទយើងអាចធ្វើបានហើយបាទ assessing reality បាទ how close am I បាទអញ្ចឹងយើងចាប់ដើមធ្វើការវាតម្លៃដោយភាពស្មោះត្រង់ជាមួយខ្លួនឯងតើតើយើងដល់ចំណុចណាហើយនៅខ្វះខាតអីខ្លះបើវាខ្វះខាតខ្លាំងមែនទែនក្រោយ deadline ឬក៏ក្រោយ timeline របស់យើងត្រូវសួរថាហេតុអីហើយត្រូវរកដំណោះស្រាយបែបម៉េចដើម្បីយើងអាចទៅមុខទៀតបានអញ្ចឹងអានៅខ្លួនឯងត្រូវស្មោះត្រង់ខ្លួនឯងហើយត្រូវទៅមុខទៀតបាទ action plan អញ្ចឹង action plan ហ្នឹងគឺអីបាទរៀបចំគម្រោងផែនការសកម្មភាពមកបាទ measures and improvement method អញ្ចឹងពេលខ្លះយើងអាចរក model របស់គេយកមកដាក់បានបាទអាចរក model អាចរកចំណុចណាខ្លះដែលគេធ្វើបានជោគជ័យយកមកដាក់មកហើយយើងអាច work toward action plan ហ្នឹងណាបាទចឹងត្រូវទៅសេមកយើងអាចធ្វើបានបាទបន្តមកទៀត feedback on action អញ្ចឹង feedback នេះអាចអីខ្លះបាទ how you seen any changes បាទចាប់ដើមផ្ដល់ feedback ខ្លួនឯងយើងគិតថាខ្លួនឯងមានការរីកចម្រើនអត់យើងអាចសាកសួរអ្នកជំនាញខ្លួនយើងមានអីប្រែប្រួលអត់បាទអញ្ចឹងពេលខ្លះអាចថាជាមេរបស់យើងក៏អាចយើងអាចសួរនាំគាត់បានដែរសួរអញ្ចឹងអាចសួរយក feedback អញ្ចឹងណាតែធ្លាប់តែជួបបញ្យកឲ្យសួរពីចំណុចគួរ improve ខ្លួនឯងហ៎ធ្លាប់ហើយនឹងបាទធ្លាប់អញ្ចឹងបើបើលោកគ្រូធ្លាប់ធ្វើអញ្ចឹងវាច្បាស់ជារីកចម្រើនលឿនហើយតែខ្លាចតែពេលដែលបញ្យកប្រាប់ហើយវាខ្លះខឹងនេះណាបាទអានេះយើងត្រូវប្រយ័ត្នអញ្ចឹងផ្នែកនេះដែលជាផ្នែកមួយយើងអាចរីកចម្រើននៅពេលដែលយើង open បាទប្រភេទនោះដែល openness ហ្នឹងយើងនឹងទទួលឱកាសបានជាច្រើនពេលដែលគេប្រាប់ចំណុចហ្នឹងយើងសប្បាយចិត្តគេកាន់តែចង់ប្រាប់យើងថែមទៀតដោយសារយើង open យើងទទួលយកចំណុចដែលខ្វះខាតហើយមនុស្សបែបហ្នឹងបានថាងាយនឹង promote to the next position ឬក៏ other position ណាបាទអញ្ចឹងអាចងាយនឹង promote ទៅកាន់តំណែងមួយផ្សេងៗទៀតវាចំណាស់លឿនមែនទេបាទ survey ពិសេសបាទមនុស្សដូចជាមានសំណួរទាក់ទងនឹងការ survey ហើយខ្ញុំនឹងឆ្លើយនៅសំណួរនឹងនោះជាសវេមិនដើម្បីយើងបានទទួលបាននៅមតិដែលរិះគន់ចំហើយយើងមានប្រសិទ្ធភាពក្នុងនឹងនោះជាចំណុចមួយល្អបាទមួយចុងក្រោយគឺតកតងនឹងអី frequent practice អញ្ចឹងអនុវត្តវាជាប្រចាំបាទពេលយើង set goal design statement នឹងសម្រាប់ត្រូវតែថែមមួយទៀតខ្លួនឯងមិនថាធ្វើតែមួយហើយចប់មួយនឹងទៅអហើយដោយសារគឺថាយើងនឹងប្រែប្រួលបើតាមពេលវេលាតាមទីកន្លែងឬក៏តាមបញ្ហាដែលយើងជួបបើពេលខ្លះយើងអាចចូលក្នុងប្រភេទមនុស្សទាំង3ដែលយើងបានទៅចែកពីខាងដើមហ្នឹងគឺមានសុទ្ធមានការ៉ុតមាន coffee bean ហ្នឹងពេលខ្លះទាំង3នេះយើងអាចនឹងប្រែប្រួលដែរអញ្ចឹងតែបើយើងបានស្ដាប់បានទៅចែកជាញឹកញាប់ពេលខ្លះយើងអាចគេចផុតពីសុទ្ធហើយក៏អាចគេចផុតពីការ៉ុតបាទយើងអាចនឹង coffee bean
Ba must be nice every day nhé. Và chân thưa vì ai sắm máy hay sử dụng lúc này riêng rõ ngày đó. Và riêng rõ bê đất vừa. Ba nắng chìa mô đá xử mẹp cài rù hay kết thay nâng chlai xâm nụ mà chân nụ nế. Hay xâm nụ mà để xô tha. Thưa mấy tớp dân ai miên ảnh năng lọ. Ba đồng bây miên năng lọ thưa ta mô đá ní. Hãy an sử phâu nâng bì chapter 1 đó chapter 16. Và chân chapter 1 ấy cứ đôi lúc xem còn bạn thua bằng hai mà ta còn overview tới lời cho nó nâng chẳng ba lúc master tới lời p chapter 1 đó chapter 16 nâng cứ group giang phép lúc ngủ được không nâng nâng ngọt thế trong sắp này miền ấy vì miền assessment mà ta miền assessment miền miền case study hay miền assessment lúc ngủ chẳng đang p interpersonal skill lúc ngủ ai tới lại assessment ai tới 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 cái miền dùm lại phép như ngủ nâng chẳng miền assessment hay sạp nâng sắp này lo mình thân thế mà chúng tôi phải nâng bộ bài cho nên mà xa tiết và xa ví miền thu miền cho nói đại dương ai ăn được bàn ba nơi hôm nay càng khỏi là ăn chóp á người của anh mưa thì chắc hay miền sam mà đi bên đây hầu hài hay cái miền capture từ lời cho đây tầm khan chỉ một xét tệ tông còn đang skill building exercise vì miền exercise dương mưa mà bên exercise dương mưa hái ba người của anh mưa lại ăn được skill lên bàn ai chỉ dùng slide vía, và chẳng ai print tranh màu của bán, ai mưa luôn đang của bán này thưa lừa cái đặc của bán này đó, và chẳng cái đồ năng miên cho nói lo chèn, chẳng ai chỉ dùng attention lừa page của page tiếp mà, nên bờ này để trong miên vía trong maintain vía mưa giờ đang ở chọn đó, và strongly recommend. Hãy nít chi một đàn lo, nằm bay maintain vía đó, và okay.